គេខ្លាចណាស់យើងលេងមកលេងសិតយ៉ាងយ៉ាងនេះប្រយ័ត្នលេងមកណែលេងមកទេចូលអត់មកបាក់ពេលនេះលេងទេចូលណែឥឡូវពាក្យថាសពយើងត្រូវពិចារណាដែលហៅថាសពនឹងពាក្យនេះសំពោតែប៉ុណ្្នឹងឯងសពអាមួយសំពោជើងអសំសហើយពោអហើយជើងជើងរអើជើងវនោះហ្នឹងហើយជើងវត្រូវហើយត្រូវហើយហ្នឹងហើយអាថ្មវាវាជិះណាដេកបេះដូងចង់ទៅនិយាយជើងវប៉ុន្តែអាមាត់វាក្បត់ចិត្តដល់វាក្បត់ចិត្តទៅវាទៅណាតក៏គុំចិត្តយើងថាយចេះប៉ុន្តែវាទៅចុះដល់គេកេះមកអើមែនហើយវើយអើយមកពីអាដេញមាត់ទៅវាក្បត់បេះដូងហ្នឹងហើយបើចឹងអនោះក៏សោកដែរហើយសោកនឹងបបតកក៏សោកដែរតែនឹងបែបដូចជាសោកកង់សោកណែម៉ូតូសោកជើងឡានយកចោលណាហ្នឹងហើយប៉ុន្តែសពក្នុងទីនេះកុំឲ្យវែងពេកអាត្មាដល់ថាចង់តែនិយាយច្រើនប៉ុន្តែគេសួរមួយម៉ាត់ឆ្លើយមួយម៉ោងវាមិនទំនងបានតែសួរឆ្លើយសួរឆ្លើយនឹងមកល្មមមកល្មមនឹងបានណាអញ្ចឹងណាសពអំពនឹងនិយាយអំពីគាថាមួយដែលអស់លោកសពរោះជាប្រហែលមកជាពិសេសព្រះសូត្រហ្នឹងអចរងវត្តយ៉ាងកាយយោបថវងអតិសេសតិឈុតធវបេតវិញ្ញាណោនិរដ្ឋੰវៈកលឹងករੰនឹងឲ្យយើងអ្នករស់នេះពិចារណាណាមិនធរសូនឹងឲ្យអ្នកដែលស្លាប់ស្ដាប់ទេមិនមែនទេគឺសម្រាប់យើងទាំងអស់គ្នាដែលមានសោតៈនៅចក្ខុនៅខៀនៈជីវហាអាយតនៈនឹងវានៅហើយធនសូត្រដើម្បីឲ្យយើងពិចារណាថាកាយនេះកាយនេះនឹងគឺគ្រប់គ្នានេះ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 ទាំងអស់នឹងសិតតែនេះទាំងអស់កាយនេះមិននៅយូរប្រមាណឡើយត្រូវដឹងគ្រប់គ្នាណាឥឡូវលោកគ្រូលៀងទូចតើតើពិចារពិសោឲ្យចាំត្រឡប់មកវិញចាំចូលទៅនឹងណាអាហើយយើងទាំងអស់គ្នានឹងអឺបើនិយាយតាមបាលីលោកលោកប្រយោគអាសត្តារិសត្វទាំងឡាយសាពេទាំងពួងហេតុព្រោះថាជីវិតាំងឬជីវិតមច្ចានំនិសត្វទាំងឡាយអិធៈលោកេមាននៅក្នុងលោកនេះហើយស្អីមាននៅក្នុងលោកនេះមរណងតាំងតែងដល់នៅសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណប៉ុន្តែវាមិនដឹងថាអាយុប្រណេះប្រណោះមិនអាចណាថាបានទេហើយរឿងនៅខាងមុខនឹងស្លាប់នឹងមហាថែអនុថែទី1ទី2នេះមកតទៅហ្នឹងនឹងថ្ងៃណាយើងទៀងណាទាំងអស់លើលោកទាំងមូលទាំងបព្វជិតទាំងក្រហមចុងក្រោយបំផុតតែងដល់នៅសេចក្តីស្លាប់គ្រប់គ្រប់គ្នាអីចឹងណានឹងមួយហើយដល់ស្លាប់ទៅអអអចេរងវត្តយ៉ាងកាយអោរូបកាយនាមកាយហើយពេលដែលស្លាប់ទៅដេកស្ដូកស្ដឹងឥឡូវនៅលើប្រមេនដេកស្ដូកស្ដឹងអត់មានអ្វីសម្គាល់ថាអឺកិរិយាប្រព្រឹត្តទៅធ្វើកើតហ្នឹងគឺធ្វើអត់កើតទាំងអស់បានន័យថាអបេតវិញ្ញាណណោវិញ្ញាណនឹងដកដៃរលត់ចោលរូបកាយហើយរូបកាយនៅស្ដោកស្ដឹងយ៉ាងដូចនេះគេហៅថាសពហ្នឹងហៅថាសពហើយសាកសពប៉ុន្តែនិយាយតាច្រើននិយាយអូសាកសពសាកសពអញ្ចឹងទៅណាហ្នឹងហើយសាកសពហើយសពសពហ្នឹងវាមិនមានអ្វីក្រៅអំពីបន្ទាប់ពី3ថ្ងៃ4ថ្ងៃឡើងទៅលើបន្តទៅឥឡូវយើងមានអាថ្នាំចាក់ជួយណាបើគ្មានថ្នាំចាក់ជួយទេណែតែវាដំបូងបំផុតហ្នឹងគឺប៉ោងពោះនឹងហ្មង ហើមហើមពោះតែហើមពោះហ្នឹងវារុញចេញតាមតាមទ្វារទ្វារ9ណាញោមរុញរុញចេញតាមទ្វារ9ស្ទុះហើយនឹងឈាមហើយមើលទ្វារ9តាណាមហាថែនតនសួរទៅវាជាប់ធនដាក់ទៅត្មងហ្នឹងអញ្ចឹងណាទ្វារ9នឹងចេញតាមតិច2រួម2ណាភ្នែក2អោច្មោះ2មាត់1ប្រហែលហើយ7ណាអហើយនៅ2ទៀតនៅខាងក្រោមគឺពិតណារុញចេញតាមទ្វារពីខាងក្រោមនឹងទៀតបដិគោលស្អុយជាទីបំផុតស្អុយសត្វមិនទៅអីប្រមាណនេះស្អុយមនុស្សនៅបានទេនិយាយនិយាយប្រគេនរឿងមួយតែជួបណាអូនៅខាងកើតវត្តពោធធំកូននៅនោះអីណែណែព្រំផ្ទួលខាងលិចណាខាងខេត្តប្រស៊ីនោះធ្វើការនៅឯនោះហើយកាលនោះវាអត់មានទូរស័ព្ទដូចយើងឥឡូវខ្វាក់ទៅខ្វាក់មកឯណាតម្រាំទាំងដល់ព័ត៌មាននេះសពនេះគេអត់ហ៊ានបូជាទេកូនពៅនៅនោះកូនពៅនៅក្រុងប្រស៊ីនោះញោមហើយរយៈពេលជិត7ថ្ងៃអត់មានកាលនោះវាអត់មានថ្នាំសម្រាប់ជួយចាក់ដើម្បីកុំឲ្យវាហើមវាអីហ្នឹងណាកាលនោះគ្មានទេអាចារ្យនៅតែម្នាក់យកទីរត់អស់ហើយតែកូនចៅលើផ្ទះក៏គ្មានណានៅដែរនៅដេកម្នាក់ឯងហើមសពូងហ្នឹងទៅហើមសពូងហ្នឹងទៅអាចារ្យនៅម្នាក់ឯងហ្នឹងនេះអើទៅតាមអដែងទ្វារខាងកើតនឹងអើក្បាលចេញជាប់រហូតឃើញតែអាចារ្យនឹងអើរហូតតាមក្បាលហ្នឹងអាក៏តាមតែទ្វារហ្នឹងហ្នឹងហើយចេញងាកក្បាលចេញនៅរហូតដល់មួយថ្ងៃមួយថ្ងៃយូរយយងហ្នឹងហើយចុះគាត់ចុះមកបត់ជើងអីបន្តិចបន្តួចអីចឹងទៅនឹងឡើងទៅវិញហ្នឹងគាត់តែឆ្លងកាត់ផ្ទះហ្នឹងសិតតែយកកាមាទៅញុកច្មោះហើយទៅអើហើយទៅទៅទៅអើកកចេញរងចាំអាកូនគេខាត់តាកូនពៅគេខាត់មិនតន់ឲ្យកូនជាទេណែយ៉ាងហ្នឹងណាញាតិញោមហើយអាឡែងរួន9ម៉ាញ់ហ្នឹងរួន9ម៉ាញ់ហ្នឹងឲ្យគេដាក់អាឡែងកៅស៊ូអីចឹងដែរមើលទៅមានខៀវមានក្រហមអ្នកដែលចេញពីសាច់ហ្នឹងណាមានខៀវមានក្រហមហើយមហាមហាស្អុយហ្នឹងណាហើយតាំងគេជូនអាចារ្យនឹងប្រមាណទេក៏ទ្រាំយ៉ាងហ្នឹងលោកអូយលោកអត់ដឹងថាតើគេជូនប្រមាណទេទ្រាំប៉ុណ្ណឹងណាបើសិនជាគូ300ដុល្លារទៅ400ដុល្លារដូចជាតំណងបន្តិចណាប្រយ័ត្នតែដល់បូជាសពហើយ50000គូនេះណាប្រាក់ស្អាតយកការដឹងថាប្រមាណនេះដល់ឯងនោះក៏គូលា50000ចាឯងហ្នឹងសយធំយ៉ាងណាហ្មងនិយាយឲ្យច្បាស់អីយ៉ាងអញ្ចឹងរួនទាំង9នេះបដិគោលយ៉ាងក្រៃលែងអញ្ចឹងបានលោកចម្រើនយថាបច្ចយ៉ាងសាពលសភាទៅមើលសេចក្តីប្រែណាណារបស់ដែលឆាន់ហ្នឹងមិនយូរប្រមាណនេះខ្លាយទៅជាធាតគួរឲ្យខ្ពើមរអើមក្រៃពេកនៅគ្រប់ការពិចារណាហ្នឹងទៅនឹងចម្រើនពរឥឡូវងាកមកវិញកុំទៅឆ្ងាយពេកសពពាក្យថាសពហ្នឹងបានដល់នៅរាងកាយដែលកើតនៅបដិគោលពិតជាកើតបដិគោលហើយលែងកើតអីទាំងអស់ពីព្រោះចិត្តចេញចាកចោលរលត់បាត់ទៅហើយរូបកាយដូចជាអង្កត់អូនេះមានពាក្យបុរាណមួយមានពាក្យបុរាណមួយថារូបប្រាំស្រស់ស្រស់ស្រាប់តែលោកអស់ជីវិតសូន្យឈឹងជារូបស្ដឹងស្ដោកដេកសន្ធឹងដេកផ្ងាត្រង់ភ្លឹងដូចជាអង្កត់អង្កត់អស់ឈើគេយកទៅធ្វើការកើតតាមបត់ជានេះជានោះក្នុងពេលក្រក រូបរលួតអន់ជាងអុសទៀតរូបយើងណាឯសពហ្នឹងអន់ជាងអុសឥឡូវញាតិញោមមើលឥឡូវលោកមេននៅហ្នឹងនៅក្បែរហ្នឹងណាសពមួយអស់ប្រមាណគីឡូហើយ1គីឡូតម្លៃប្រមាណហើយយើងគិតណាយើងគិតថាទីហោថាតម្លៃប្រមាណអីចឹងហើយដល់រូបយើងស្លាប់យកទៅលក់មានណាទិញទេតាមកកាក់គេទិញផងនេះអាអុសនេះវាមានប្រយោជន៍ទេបានគេទិញបើចឹងនេះយើងណាយើងទាំងអស់គ្នាយាយតាអាត្មាក៏ដោយហ្នឹងទីចុងបំផុតអន់ជាងអុសអនុមោទនាហ្នឹងហើយកុំស្ងាត់ពេកអនុមោទនាលឺតិចមើលអនុមោទនាអូលឺចឹងទៅថ្វាយដល់ទេវតាផងពធឹកសឹកសឹកហើយណែលោកគ្រូអទេសាចាលឹកយ៉ាងកាលដែលធ្វើធម្មសាកិច្ឆាហ្នឹងលោកតែងតែលើកអីចេះគេថាសាធុតិចតិចបានប៉ុនប៉ិនផ្លែកសាំងហើយបើបើសាធុខ្លាំងខ្លាំងបានប៉ិនតម្រៃប៉ិនកូនភ្នំមកឲ្យតែលឺឲ្យជ្រះថ្លាបានប៉ិនកូនភ្នំមកហើយដល់សាធុតិចតិចឬថាបានបុណ្យប៉ិនតែផ្លែកសាំងយើងស្គាល់ហើយផ្លែកសាំងស្គាល់ណាបើចឹងយាយតានឹងចង់បានប៉ិនផ្លែកសាំងនេះក៏ចង់បានប៉ិនកូនតម្រៃកូនភ្នំអនុមោទនាគាត់តែប៉ុណ្្នឹងដឹងយើងដឹងហើយយើងដឹងថាតែក្តីប្រាថ្នារបស់មនុស្សហ្នឹងគាត់តែថាប៉ុណ្្នឹងនិយាយពីចង់បានថាតូចចង់បានទេច្បាស់ចង់បានធំហ្នឹងហើយបើចឹងជ្រះថ្លាចោលបើចឹងពាក្យថាសពសពគឺមានសេចក្តីហើយសពចែកពីរចែកមានពីររបស់អង្គសួរមានប្រមាណយ៉ាងកណាប្រគេថាមានពីរជីវសពមួយអ្នកជីវសពមួយយ៉ាងណាហើយមើលជីវសពនឹងស្អីអ្នកជីវសពនឹងស្អីជីវសពសពនឹងមនុស្សនឹងនៅរស់ក៏ដល់ងាប់ទាំងរស់ងាប់ទាំងរស់ងាប់ហើយងាប់ហើយប៉ុន្តែដង្ហើមចេញចូលនៅដើរនៅអីសពបែបប៉ុន្តែលោកចាត់ថាជាសពទៅហើយសាកសពទៅហើយអាត្មាសូមបង្ហាញបន្តិចសូមអភ័យទោសព្រះមហាថែហើយឲ្យស៊ូតែម្ដងហ្នឹងក៏ចប់បានដែរក៏បានដែរហើយចាំដល់ទី2អនុថែទី2ហ្នឹងចាំយ៉ាងម៉េចប៉ុណ្ណឹងប្រគេជាប់ឲ្យហើយហ្នឹងកុំឲ្យចិញ្ចាំណាច្រើនណាសូមអភ័យទោសអ្នកជីវសពដែលស្លាប់ទាំងរស់នឹងនិយាយអំពីបុគ្គលទុច្ចរិតហើយបុគ្គលទុច្ចរិតនឹងស្អីអខថតៈបកែខាងលបែងស៊ីសងអានឹងយើងស្គាល់ហើយលបែងស៊ីសងវានេះស្អីស្អីយើងដឹងថាហើយអណាហើយនឹងអថិថតៈលេងតាស្រីលេងតាស្រីសរាថតៈគិតតែប្រមឹកគ្មានគិតអីទាំងអស់ណែលោកណាប្រាជ្ញលោកឲ្យឈ្មោះតែជីវសពអ្នកនឹងនៅរស់មែនក៏ប៉ុន្តែគិតតែយោគេឈ្មោះងាប់ទៅហើយណាស្លាប់ហើយហើយតែឃើញដើរមកអញ្ចឹងឧទាហរណ៍ដើរមកគេតែងប្រាប់កូនចៅណែណែចៅកូនកុំទៅខ្សែគប់បុគ្គលនឹងមិនស្រួលទេពលលបែងស៊ីសងរហូតដល់លួចប្លន់ទៅទៀតស្រីក៏ប្រកែគេដឹងថាប្រពន្ធគេគ្មានដឹងថាបអ្នកដទៃយ៉ាងម៉េចយ៉ាងម៉េចណាគាត់គិតតែតម្រូវតម្រូវកាមគុណខ្លួនឯងហ្មងហើយគ្មានគិតពីយើងកតញ្ញុហើយទេអញ្ចឹងបានថាអឺលោកឲ្យឈ្មោះតែជីវសពកតញ្ញុទៅតាណាសាយភាយអាក្រក់អាក្រក់លោកណាប្រែកលោកថាចាក់តែជាស្លាប់ស្លាប់ទៅហើយនៅទាំងរស់ហ្នឹងទៅវាស្លាប់ស្លាប់អស់ហើយគេមិនរាប់គេមិនអានអើយគេមិនយកធ្វើជាកល្យាណមិត្តចំពោះសពប្រុសទេអត់ទេនឹងលោកចាត់តែជាស្លាប់ហើយហ្នឹងណានឹងជីវសពបង្ហាញណាអានឹងមនុស្សនៅទាំងរស់តែស្លាប់ជីវសពហើយអ្នកជីវសពអ្នកជីវសពនឹងសពដែលជាសមតិមរណៈ សមតិមរណៈនឹងគឺស្លាប់ដោយសន្មត់គឺលែងមានខ្យល់ចេញលែងមានខ្យល់ចូលអានឹងហៅថាសមតិមរណៈលែងមានខ្យល់ចេញលែងមានខ្យល់ចូលអានឹងឲ្យឈ្មោះថាអ្នកជីវសពតែសពហ្នឹងណាបើនិយាយពីសិលនិយាយពីអីហ្នឹងបើនិយាយតាមច្បាប់វិន័យណាលោកដាច់ដែរសិលក៏ដាច់ដែរប៉ុន្តែដាច់អត់មានទោសទេអ្វីដែលបានល្អពីខាងដើមហ្នឹងមិនរត់ចោលគាត់ទេហ្នឹងហើយវាមហាកុសលដែលកើតពីបញ្ញកិរិយាវត្ថុ10បានន័យតែជប់បូមបដិសន្ធិឲ្យកើតណែគាត់ធ្លាប់ធ្វើទានហ្នឹងទៅកើតដល់សពបរោះណាដែលជាអ្នកធ្វើទានជួបមកទៀតតែមានទ្រព្យមានសម្បត្តិទៀតទៅហើយកើតឡើងមកមហាកុសលជប់បូមលៃលោកឲ្យកើតមានរូបល្អបិយោមនីបោជាទីស្រឡាញ់ពេញចិត្តមនុស្សទេពតាឥន្ទព្រំពេញចិត្តទាំងអស់ហើយសំខាងមើលថាគេហៅថារូបសម្បត្តិណាឧបធិរូបសម្បត្តិហ្នឹងគ្រប់គ្រាន់អត់ខ្វះខាតសំរុំបើដើរក៏សំដេកក៏សំអង្គុយក៏សំហើយច្រកខោអាវមើលទៅចេះតែไปសំដងហ្នឹងណាដោយបុណ្យអាលែងលែងទៅក្នុងទេឆ្ងាយបើទៅចេះតែតាក់ឲ្យធរវាតាក់គ្នាកុំឲ្យឆ្ងាយពេកប៉ុណ្ណឹងអ្នកជីវសពបានន័យថាសពដែលថ្កុំថ្កើងដែលកូនចៅប្រុសស្រីមានធរកតញ្ញូក្រុមគ្រួសារលើកកំកុំតំកើងគេយកបុណ្យគេយកកុសលយើងអ្នកធ្វើហ្នឹងណាយើងអ្នកធ្វើហ្នឹងបានបុណ្យបានកុសលតែអ្នកធ្លាប់ទៅលោកអត់ដឹងទេសំបីខោអាវកូនចៅពាក់សំលៀកបំពាក់អ្នកមិនដឹងបើរូបរាងកាយរឹងស្ដោកយ៉ាងហ្នឹងអោបានអ្វីពឹងថាកូនច្រកខោច្រកអាវមួយណាមួយណាអត់ដឹងទេអត់ដឹងទេទៅទេបញ្ជាក់ខាងដើមហើយអបេតវិញ្ញាណណោវិញ្ញាណដកដៃរលួតបាត់ទៅដូចជាអង្កត់អុកអីចឹងណាប៉ុន្តែឋានៈឋានៈលោកមានគុណធម៌ណាដែលចុចនៅក្នុងបេះដូងនៃសពរោះទាំងអស់រាល់អំពើលោកអាចារ្យលៀងទូចហ្នឹងណាអ្នកណាក៏ដាក់នៅក្នុងសន្តានថាជាមនុស្សល្អហ្នឹងហើយនឹងសូមចម្រើនពរណាថាជាមនុស្សល្អហើយមិនមែនតែស្រុកយើងនឹងទៅគ្រប់កន្លែងទាំងអស់ពីព្រោះដំណើរងាកឆ្វេងស្ដាំសំដីសំដៅអីជាដើមទួនភ្លួនរៀបសារវាចូលអង្គលក្ខណៈនៃបណ្ឌិតហើយបណ្ឌិតណាតាំងពីទុកដិអាសុភាសៈភាស័យនិយាយល្អតែល្អតែមួយយ៉ាងព្រាកពាក្យនោះគឺថាទួនភ្លួនពាក្យធម្មតាក៏ទួនភ្លួនបើនិយាយធន់ក៏នៅតែទួនភ្លួនចឹងណាបរមត្តណាដែលបាតដៃ7 8ដែលវិចង្អៀតដោះស្រាយមិនចេញហ្នឹងចំណូតាមររតាមអាយកូមអូដួងតារាដួងតារាដួងតារាឡើងនេះដួងតារាណោះអាដេញធននោះស្រាយមិនចេញណាដែលវិចង្អៀតជាពិសេសខាងព្រះអភិធម្មហ្នឹងហើយលោកលៀងទូកលោកមានប្រសាសន៍ជាមួយអាត្មាស្ងាត់ពីរនាក់សឹកស្ងៀតនេះខ្ញុំកណាបើឲ្យចេះចេះតែយល់អញ្ចឹងណាបើគាត់តែយល់ធននោះលោកយល់កាលោកសិក្សានឹងបានមកហើយមិនមែនយកតែចាំឯងផុតតែចាំហ្នឹងឲ្យលួតមិនមែនទេក្នុងចាំហ្នឹងយល់បំបែកសេចក្តីដោយឥតខ្វះស្ដាប់ទៅគេស្ដាប់បានគេជ្រះថ្លាអីចឹងណាបើចឹងអស់លោកអ្នកស្ដាប់ទាំងអស់នៅក្នុងបាតដៃ7 8ហ្នឹងអាត្មាដែលរៀបចំអាយកូមហ្នឹងដូចជារាប់រយដែរណាបងបងតជាច្រើនណាស់រាប់រយបងកើតរាល់ល្ងាចរាល់ល្ងាចរាល់ថ្ងៃហ្នឹងពីម៉ោង7ដល់ម៉ោង9រៀងរាល់រាត្រីសន្តានាធម៌ហ្នឹងហើយប៉ុស្តិ៍ហ្នឹងហាមអត់មានបានអាយកូមទៅហ្នឹងមានចម្រៀងមានស្អីដាក់ចូលអត់បានជាដាច់ខាតរៀបគោលការណ៍ច្បាស់លាស់ហើយអ្នកដែល ចូលពីខាងក្រៅមកហ្នឹងបើនិយាយធម៌ចាំចូលបើមិននិយាយធម៌ទេកុំចូលមិនបានទេមានដែរមានលោគ្រាន់តែលោមិនបាច់អាត្មានេះសតន្តតាហើយណែអឺលោកគ្រូទួលត្រាចអីលោកគ្រូប្រមាណនឹងក៏មករកថយបាត់ឈឹងតាំងពីថ្ងៃនោះតថ្ងៃហ្នឹងលែងហ៊ានចូលចាក់ចម្រៀងហើយហាមប៉ុស្តិ៍នឹងអត់មានចម្រៀងអត់មាននេះ7ប៉ែនបើធរវិន័យឬក៏ចាំបាច់ពិសុកទុកយ៉ាងនឹងយ៉ាងហ្នឹងអាហ្នឹងបានអត់អីទេឥឡូវកណាសូមប្រគេនៃចេះរឿងសពមាន2ជីវសពអ្នកជីវសពជីវសពអាហ្នឹងស្លាប់ទាំងរស់កតញ្ញុគេឈ្មោះងាប់ដោយអំពើទុច្ចរិតដែលធ្វើហ្នឹងនៅរស់មែនក៏ប៉ុន្តែហើមចេញចូលមែនក៏ប៉ុន្តែគេឈ្មោះងាប់ទៅហើយងាប់ទាំងរស់ហ្នឹងមកហ្នឹងហើយអ្នកជីវសពដោយសពបរោះពុទ្ធបរិស័ទទាំងបព្វជិតកុហកទាំងអស់ហ្នឹងដែលយើងធ្វើបុណ្យធ្វើកុសលដល់ពេលអឺអស់បុណ្យណាអស់បុណ្យអស់អាយុស្លាប់ទៅណែណែណែនឹងគឺថាអ្នកជីវសពហ្នឹងសពបរោះគេរាប់អានច្រើនគេស្រឡាញ់ច្រើនហ្នឹងគេទេវអើកុសកច្រើនអីចឹងណាហើយបើភៀវក្នុងពិធីបុណ្យសពតាំងពីគាត់ស្លាប់ភ្លាមអាត្មានិយាយបន្តិចចុះបងគេបងអង្គណែណែសពមិនទាន់ដល់ផងណែប្អូនណែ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 កោសៃភ័ស្អូនកោសៃភ័ស្គេទេទៅយំផងអីផងតាស្រែកតាស្រាក់ស្ដាប់សឹងមិនបានយំពេកនឹងលោកប្អូនណែកោសៃភ័ណ្ឌទៅនៅខាងកសែតគេគេហៅស្អីអ่ะហែមិនកោធំទេអាណាចក្រនគរភ្នំហ្នឹងហើយគាត់កាន់កម្មវិធីរឿងអស់ហ្នឹងណាដើម្បីជួយអ្នកស្រុកអញ្ចឹងយំតស្រាក់តាមអានេះដែលម៉ូតូរ៉ាឡាហ្នឹងហើយអាត្មាហ្នឹងក៏រៀបចំថាលើសពដល់ណាហើយថាអូមកដល់ចិត្តអ្នកលឿងអាត្មារៀបចេញដំណើរមកដែរហេតុអីថាវាដូចជាវាបួតដូចចង់លេងនិយាយចង់លេងស្ដីតែសោកស្ដាយហ្នឹងហើយញាតិញោមអើយនិយាយឲ្យកើតទេពេលនោះមកនៅខាងនានាចតឲ្យជួយសកផ្សាយតាមតេឡេកូមតាមម៉ូតូរ៉ាឡាតាមបាត់ដៃ7 8ជាដើមហ្នឹងនឹងសូមចម្រើនពរប៉ុណ្ណឹងចោះរៀងវែងសូម20ទោសណាមានតែ2ប៉ុណ្ណឹងទេណាស្លាប់ទាំងរស់មួយទៀតស្លាប់ហើយបានឲ្យឈ្មោះថាអ្នកជីវសពសូមទានយាម សូមអនុមោទនា បាត់ហើយបាត់ហើយបាត់ហើយបាត់បាត់ហើយ នៅក្នុងវរោកាសនេះដែលអនុថែទី1ក៏បានបញ្ជាក់សេចក្តីនៃពាក្យថាសំជីវិសពឬអ្នកជីវិសពហើយសពទាំងពីរនេះញាតិញោមសម្គាល់ថាសពទាំងពីរនេះខុសគ្នា យកនេះមកដូរដូរសៃឡូអស់ភ្លើអស់ថ្ម សពទាំងពីរនេះខុសគ្នាបានជាខ្ញុំបកុណាអាត្មានេះស៊ូរាល់យ៉ាងជាពិសេសយ៉ាងទី1ហ្នឹងដែលឲ្យឈ្មោះថាជីវិសពសពហ្នឹងអនុថែបានបញ្ជាក់សេចក្តីហើយអនុថែទី1ចាស់ទុំបរមបរានខាងដើមហ្នឹងក៏គាត់ធ្លាប់ថាចឹងដែរតែងាប់ទាំងរស់មានន័យចឹងណាខាងដើមហ្នឹងតែងាប់ទាំងរស់ហ្នឹងបងហ្នឹងហើយងាប់ទាំងកេរឈ្មោះងាប់ទាំងរូបរាងកាយ ដូចជាដេរឆាននៅគ្រប់បែបគ្រប់យ៉ាងហ្នឹងហ្នឹងរស់ហើយហ្នឹងគេហៅងាប់ទៅរស់នឹងឯងឯអ្នកជី អ្នក អ្នកជី វត្តសព ប្រសពហ្នឹងគឺរស់ក៏មានន័យស្លាប់ទៅវិញក៏មានន័យដូចជាឧបាសកលៀងទូចដែលមានក្លិនឈ្មោះពីរោះល្បីនៅក្នុងសង្គមជាពិសេសនៃការសិក្សារៀនសូត្រមានភាពស្លូតបូតស្មោះត្រង់សច្ចធម៌ខន្តីដំណើរនៃជីវិតប្រព្រឹត្តទៅដឹងថាខាងមុខនឹងប្រកាសជាមានសេចក្តីស្លាប់ហើយអត់មានយកអ្វីទៅបានទេមានតែបុណ្យកុសលដែលប្រឹងប្រែងចាត់ចែងហើយនោះជាពិសេសជួនដែលប្រកបដោយបញ្ញាប្រកបដោយបញ្ញានោះត្រេះរិះឃើញលោកនេះក៏មានលោកខាងមុខនឹងក៏មាននឹងជួនដែលប្រកបដោយបញ្ញាតែបើជួនមិនប្រកបដោយបញ្ញានឹងឃើញតែលោកនឹងនេះដល់គ្មានលោកខាងមុខស្លាប់ទៅមិនដឹងទៅណាទៅណីទៅទៅកើតទៀតឬមិនកើតទៀតអីយ៉ាងម៉េចយ៉ាងណាទេចឹងជួនដែលមានបញ្ញាហ្នឹងមិនកាត់ប្រយោជន៍ពីយ៉ាងទេតែមានប្រយោជន៍តែពីយ៉ាងគឺប្រយោជន៍បច្ចុប្បន្ននឹងផងប្រយោជន៍ទៅប្រៈលោកខាងមុខនឹងផងបានជាអនុថែបញ្ជាក់សក្តីនឹងមាននៃវែងឡាយអធិប្បាយគ្រប់ច្រកល្ហកអំបាច់ឲ្យស៊ូនឹងតទៅទៀតទេនឹងបាច់ឲ្យស៊ូតែមិនទាន់អស់ចិត្តហើយអធិប្បាយហើយវាមិនទាន់អស់ចិត្តស៊ូហើយឆ្លើយតែវានៅអន្តស៊ូអន្តស៊ូនឹងទៅទៀតហើយតែពីរសំណួរទេបើទៅយ៉ាងចំហើយតែតែស៊ូរកពីរយ៉ាងតែយ៉ាងនោះថាពិបាកឆ្លើយតែនឹងដូចជាយ៉ាងនៅក្នុងឱកាសនេះមានអីតែឬខូចពវៀនចុះពវៀនឡើងមកពីរយ៉ាងទៅដែរអឺហ្នឹងហើយចឹងនៅក្នុងឱកាសនេះយ៉ាងនឹងប្រកាសជាមានណាអាងទៅលើកិច្ចដែលយើងសម្គាល់នឹងផងស្របនឹងពុទ្ធវចនៈបញ្ជាក់ថាយើងនៅកាន់ពុទ្ធសាសនាហ្នឹងសុទ្ធតែមានគោលដៅមានទិសដៅធ្វើដំណើរទៅប្រឹងប្រែងចាត់ចែងខ្លួនឯងនឹងប្រកបដោយបញ្ញាហើយកម្មពិធីកម្មនឹងមានច្រើនយាទោចាស្រុកនឹងទៅធ្វើចេះធ្វើចុះតាមពិធីកម្មរបស់អាចារ្យទៅមានប្រែងលាបស្លាបអមបុះមុខភ្លើងទទួលខ្សែខ្លាំងតាមលក្ខណៈគេសម្គាល់ឃើញតែពិធីកម្មរបស់លោកអាចារ្យប៉ុន្តែពិធីកម្មដែលជាប្រពៃណីនឹងអត់ខុសទេមិនខុសទេធ្វើជាលក្ខណៈលក្ខណៈដែលគេសម្គាល់ឲ្យឲ្យពិចារណានៅក្នុងកម្មវិធីបូជាសពចឹងខ្ញុំកណាវានៅឆ្ងល់បន្តិចទៀតអនុខែទី1មិនទាន់អស់ទេតែមួយនឹងទីប្រហែលជាអស់ហើយមើលទៅហើយខ្ញុំកណាហ្នឹងតាមថ្ងៃនេះមិនថាទទួលសឹកបានផងតែនឹកនឹកថា បើមានជាប់តាណាក៏ទៅតែណយដល់មានគ្រូក៏បណាតែបាននិមន្តក៏បែកគ្នា20ឆ្នាំឥឡូវបែកទៅបែករហូតអត់មានស្អែកជួបទៀតទេណាបែករហូតនៅក្នុងសង្សារវដ្តហ្នឹងហ្នឹងហើយទៅមុនទៅក្រោយហ្នឹងទៅមុនគាត់ដឹកទៅមុនដឹងទៅទៅណារកកន្លែងបានគូសំហើយឯងទៅក្រោយហ្នឹងនឹងយ៉ាងម៉េចយ៉ាងណាឥឡូវគូសំហើយហ្នឹងហើយសំរងដំណើរនៃការប្រព្រឹត្តទៅនៃគូជាសពហ្នឹងឯងចឹងខ្ញុំកណាសូមឲ្យអនុថែទី1បញ្ជាក់ដែលគេប្រព្រឹត្តទៅនៅក្នុងកម្មវិធីបូជាសពហ្នឹងប្រព្រឹត្តទៅតាមបញ្ញកម្មហ្នឹងមានប្រមាណយ៉ាងហើយសួរយ៉ាងនេះណាតើមានប្រមាណយ៉ាងអនុថែទី1សូមអរតនានិមន្ត ឥឡូវយ៉ាងមកទៀតដែរវែងប៉ុណ្្នឹងឯងមិនរៀងទៀតនៅតែតាមកិនសួរមកទៀតអញ្ចឹងណាហើយបើអាត្មាមើលវែងយ៉ាងហ្នឹងសួរធ្វើអីទៀតបើវែងយ៉ាងនេះហើយទុកចែកគេឯងខ្លះផងប៉ុន្តែមើលលោកសួរមកខាងអនុថែទី1លេងសិតតែយ៉ាងយ៉ាងចាំមើលសួរទៅលោកគ្រូអនុថែទី2ចេញយ៉ាងយ៉ាងអញ្ចឹងដែរយ៉ាងម៉េចចាំមើលតាមមើលខាងក្រោយណាតាំងសត្វមហាធេរៈកាលណាបើបានស្ដាំនៅធេរៈដីការបស់ព្រះមហាថែលោកសួរថាតើបញ្ញកម្មបើបញ្ញកម្មហ្នឹងគេនិយាយពីបុណ្យណាតើពិធីបុណ្យសពហ្នឹងវាមានប្រមាណយ៉ាងអីចឹងទៅហើយកណាឆ្លើយទេណាបើខុសបើពេញព្រោះមកជាគូដៃហើយជួយគ្នាមិនកើតចេញពីរោងនឹងមិនរួចទេហេតុតទៅជួយគ្នាបញ្ញកម្មដែលធ្វើនឹងគឺឆន្ទៈទី1ណាមានឆន្ទៈហើយឆន្ទៈម៉េចភរិយាកូនចៅទាំងប្រុសស្រីបងប្អូនទាំងប្រុសស្រីឪពុកក្មេកម្ដាយក្មេកហ្នឹងហើយឪពុកបកើតម្ដាយបកើតបើសិនជាលោករស់នៅហើយជាពិសេសបងប្អូនសាច់សាលោហិតហ្នឹងណែចំណាយធនធានធ្វើពិធីបុណ្យចម្រើនណែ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 បូជាប្រសពនៅសពហ្នឹងណានឹងមានឆន្ទៈនឹងស្រួយស្រាវណាស់ហើយធនធានចំណាយដែលអាចចំណាយទៅបាននឹងប្រឹងណាស់ចំណាយគ្រួសារនឹងប្រឹងប្រែងធ្វើសម្រាប់ពោឲ្យកើតឡើងជាអមិសទានឲ្យកើតឡើងជាធម្មទានឲ្យកើតឡើងជាអមិសទានអាម៉េចណែគាត់តែប្រមាណថ្ងៃហ្នឹងនឹងបបអស់ប្រមាណខ្ទះទេពិតណារឿងពិតណាស្លដាំនឹងអស់ប្រមាណខ្ទះទេទទួលបដិសន្ធារៈភ្ញៀវផងនឹងបំពេញបុណ្យកុសលនៅក្នុងទីនេះហើយអ្នកបានអាស្រ័យហូបបបរហូបបាយនៅក្នុងពិធីបុណ្យសពលោកអើយលោកជួយឲ្យទិសបុណ្យតាខ្ញុំបានឆ្អែតហើយលោកគ្រូណែលៀងទូចអើយសូមទទួលអានិសង្សដែលខ្ញុំបានបរិភោគឥឡូវឆ្អែតគ្រប់គ្នានឹងអត់ទិសគ្រប់គ្នាណាយាយយាយមាននឹកដែរហូបឆ្អែតហើយមាននឹកដល់លោកគ្រូទូចអើយសូមទទួលមនុញ្ញផលកើតអំពីទានដែលបានទទួលអាស្រ័យនៅទីនេះណកគ្រប់គ្នាអាចឆន្ទៈនឹងចង់ឲ្យបានបុណ្យទៅលោកគ្រូលៀងទូទាំងអស់ណែនឹងមួយនិយាយដកទៅនេះបន្តិចទៀតសូមបីតែប៉ុសប៉ុសណែអឺម៉ូតូរ៉ូឡាដែលគេហៅថាមហាសង្ឃហៈ ជ្រកក្រោមម្លប់ព្រះសទ្ធំគ្រប់បាតដៃរាប់រយសូត្រធរដឹងថាលោកគ្រូលៀងទូចសូត្រគ្រប់ទាំងអស់គ្រប់កន្លែងញោមអើយគឺជាក់ស្ដែងហ្នឹងណាសូត្រតាំងពីបទនមស្ការអីសូត្រធម៌ផ្សេងបើលោកគ្រូត្រៃលក្ខលេខមេតិកាអភិធម្ម7កពីតាំងតែពីធម្មសង្កណីរហូតដល់មហាបដ្ឋានគាត់សូត្រចប់មួយមេគាត់ឧទ្ទិសជូនដល់លោកតាលៀងទូចមួយមេអស្ចារ្យណាស់ណាសូមញាតិញោមជ្រាបហើយគ្រប់បាតដៃផ្សេងផ្សេងលោកចាបាតដៃមហាសង្ឃៈទាំងអស់សូម្បីតែលោកគ្រូធម្មវាចាឯកដែលលោកធ្វើការនៅសកលវិទ្យាល័យបញ្ញាសាស្ត្រក្រុងភ្នំពេញណាក៏ផ្សាយមេត្តាធម៌ជូនចំពោះលោកតាអបាសកលៀងទូចទាំងដែរគាត់សូត្រនេះនៅឯក្រុងភ្នំពេញហ្នឹងហើយឥឡូវដោយលោកតា66នេះអង្គុយខាងមុខក្បែរទាំងហើយនឹងលោកតា61នៅក្បែរនៅច្បារអំពៅគាត់កាលដែលលោកតាលៀងទូចហ្នឹងជំងឺមកជាន់មកមកមកសាមុនលោកតានោះទៅឲ្យឲ្យផ្ទាល់នឹងមកទៅដល់ដល់ទៅដល់ពេទ្យលោកតានេះថាអេអាត្មាស្ដាប់ឮទាំងអស់ទៅថ្ងៃណាអីថ្ងៃណាចាំត្រង់នៅព័ត៌មានតើធូរស្រាលអីយ៉ាងណាគាត់ហូបជាតែអួតអីទាំងអស់គេត្រង់ស្ដាប់ទៅណាចាថ្លៃសួរថាមានប្រមាណអ្នកដែលគេរលឹករបៀបហ្នឹងណាញោមមានប្រមាណអ្នកនេះគុណធម៌របស់លោកគ្រូលៀងទូចនឹងទលំទលាយណាហើយមនុស្សម្នាឧបាសកបាសិកាប្រសង់ជាពិសេសលោកគ្រូចារិកាវត្តសំរោងលោកផ្សាយមេត្តាខលោកជូនលោកគ្រូលៀងទូចនៅពេលម៉ោងប្រហែលបងម៉ោងជាម៉ោង7ហ្នឹងហើយលោកសូត្រធម៌ហ្នឹងចប់ហើយផ្សាយមេត្តាធម៌ពីលោកគ្រប់កន្លែងទាំងអស់ដែលមានអឺម៉ូតូរ៉ាឬក៏ណែណែអឺអាផ្នែកខាងខាងត្បូងខាងរបងដែរអាតេលេកុមមានលបង25ជាដើមលបង24នេះហ្នឹងនោះផ្សាយមេត្តាធម៌អាត្មាចេះតាអូមិនក៏គេជ្រុំជ្រែងផ្លូវចិត្តមកមិនដល់មែនប៉ុន្តែមកអាសួរទៅតាម25មកដែរអាត្មាមកហ្នឹងហើយមកមកនឹងនៅផ្នែកខាងនោះអូហើយលោកគ្រូដែលឧទេសអាចារ្យសាអាចារ្យហ្នឹងតែបដិញ្ញានឹងមកតដល់កន្លែងសពហ្នឹងមកហើយស្មានដឹងដល់អស់ហ្នឹងមកវាតាមអីអើលោកគ្រូអាចារ្យឧទេសអាចារ្យវ៉ាជាងហើយលោកគ្រូ50នោះលោកអាចារ្យបល័យនៅឯខាងបបោងអញ្ជើញឯណែខាងជើងដាក់លឿងហ្នឹងហើយលោកក៏ស្រឡាញ់យោបល់សម្ដីបកស្រាយធម៌របស់លោកគ្រូលៀងទូចហើយក៏គាត់សូត្រធម៌ពេលម៉ោង7ព្រឹកសូត្រធម៌នឹងផ្សាយជូនលោកគ្រូលៀងទូចមិនដឹងប្រមាណទិសទេហេតុអីគុណធម៌ណាសូមជ្រាបអ្នកមានគុណធម៌បែបហ្នឹងស្លាប់ទៅមែនក៏ប៉ុន្តែកត្តយសគេឈ្មោះនៅក្នុងបេះដូងមនុស្សទាំងឡាយទាំងពួងអញ្ចឹងអានេះឆន្ទៈញាតិញោមនៅចិត្តចិត្តហ្នឹងដែលមានឆន្ទៈដែលបានចំណាយក៏បានចំណាយលុយបានចំណាយធនធានបែបណាហ្នឹងបង្អែមបង្អួចអីសពបែបសពយ៉ាងមកជួយជ្រុំជ្រែងអ្នកខ្វល់ខ្វាយរៀបចំទទួលភ្ញៀវលាងចានលាងក្បាលគឺថាជ្រះថ្លានៅក្នុងពិធីបុណ្យសពដោយសោមនស្សរីករាយហើយបុណ្យកុសលឯធ្វើទាំងបារមានម្នាក់ម្នាក់ហ្នឹងឲ្យទិសជូនគ្រប់គ្នាដល់លោកគ្រូលៀងទូចអីចឹងណាហ្នឹងហើយនឹងឆន្ទៈឆន្ទៈហើយសតិមួយទៀតការយល់ដឹងសតិការយល់ដឹងប្រកបដោយកតញ្ញូតាសតិសតិហ្នឹងប្រែថាស្មារតីរលឹកណាដល់រលឹកឋានៈនេះបានធ្វើអីដល់អាត្មាអញណានេះបានចែករំលែកធម៌អីដល់អាត្មាអញចំណេះ ដែលចេះដឹងនឹងបានពីអ្នកណាគេដឹងគេឮគេបានស្ដាប់ម្លោះហើយនឹងគេមានសតិ